សែនដូចហែងទេ មិញខ្ញុំស្រឡាញ់នាងខ្លាំងខ្ញុំដកចិត្តអត់រួចទេណា ម៉ែកុំកាចពេកម៉ែព្រោះរៀងខ្ញុំស្អាតប៉ុណ្ណឹងខ្ញុំក៏ស្រឡាញ់គាត់ដែរ គាត់ឯងកុំចេះនិយាយកុំលើកគ្នាកូនស្អុយគ្នា ម៉ែខ្ញុំពងស្រឡាញ់គ្នាម៉ែនិយាយចឹងវាពងស្រឡាញ់ខ្ញុំតិចគាត់ស្រឡាញ់ខ្ញុំទៅ អត់ទេអូនមីងទោះអូនស្អុយគ្នាយ៉ាងណាក៏បងនៅតែស្រឡាញ់អូនឯងដែរស្រឡាញ់អូនមីងត្រង់ក្បាលពោះហ្នឹងមកក៏ម៉ាប់ម៉ាប់មក ម៉ែកុំនិយាយចឹងមើលអូនអៀនណា មកកូនម៉ែទៅវិញម៉ែទៅរកពោះសថីថេកូនឯងមកទៅតាមម៉ែ អូនមីងអូនក៏ម៉ាប់ម៉ាប់ម៉ាប់បងនឹកក្បាលពោះអូនណា ស្ថីនឹងគេដែរឲ្យពុនធ្វើឆ្នាំមួយគ្មានវិញ អូយរកនាំកូនស្រីមកឲ្យលោកស្ថីលោកស្ថីនៅផ្ទះអត់ទេហ្នឹងអូលោកស្ថីនៅតាកូន ដឹងយកស្ថីអីទេម៉ែខ្ញុំខ្លាចតែគេធ្វើបាបខ្ញុំម៉ែ កុំប៉ិនពេកខុសក្បាលនឹងឯងហ្នឹងហៅយកតែអាលហាមហ្នឹងឯងមកតាមយើងមកលោកស្ថីគេមានស្ដុកស្ដាំណាអូលោកស្ថីជំរាបសួរលោកស្ថី មានកាយហ្នឹងនេះកូនស្រីយកស្អាតវ៉ាមែន ចាលោកស្ថីខ្ញុំមកយកកូនស្រីខ្ញុំមកប្រកែនលោកស្ថីលោកស្ថីជួយតតមើលមើលកូនរបបខ្លួនមកចំកូនរបបខ្លួនមកចំឲ្យលោកស្ថីមើលអូយ យ៉ាស្អាតណាបងអត់មានពុនផងត្រូវហ្មងចឹង ចាខ្ញុំជម្រាបលាលោកស្ថីសិនហើយណាជួយមើលថែកូនស្រីខ្ញុំផងនឹងឯងត្រូវចម្រើនលោកស្ថីបានល្អតែទៅចេះថ្នមលោកស្ថីផងលឿនណាតើសិនលោកស្ថី ដឹងស្ថីអាចទេផ្ទះផ្ទះអាលុំ អូនកុំនិយាយចឹងអូនផ្ទះពូចឹងមែនណាមានរឿងអីអាអូនមើល រឿងងាយអាចនេះលោមើលដល់កហ្មងអែមបដ ாய் នឹងឯងគឺរឿងអីអាយទៅបាយកំព្រិតដាំជ្រះល្អលហែងតបោកទៀត ឯងខ្ញុំធ្លាប់តែរស់នៅមួយម៉ែខ្ញុំសំណុកមិនដឹងថារស់នៅមួយស្ថីពិបាកអញ្ចឹងណា មិនជាអាថោហ៎ អូនមិនបានចេះមួយឯងណាបាយច្រឡំឯងអើយ ក្រោយខ្ញុំចឹងនឹងឯងមកទីអញឲ្យស្រួលមួយអញតិច អញទៅផ្ទះម៉ែអញវិញហើយម៉ែវិតណាជួបវិតសិនវិតវិតក្បែរអូនវិតក្បែរអូន ហ្នឹងហើយសំមុខមកអូនឯងហើតាសថីអីហ្នឹងឥឡូវសថីធ្វើបាបឥឡូវរត់មករកបងវិញរួចមើលរូបរាងឡើងដូចអាច វិតមិនបើនិយាយចឹងខំស្រឡាញ់វិតឯងអញទៅម៉ែអញវិញអាថោ មើលមកឡើងដូចឈួតរៀងឡើងដូចឈូកបានអញឆ្លាញ់ធ្វើហឹកធ្វើពីអីណាឥឡូវអត់លិត កូនអញទៅនៅមួយលោកស្ថីនេះដឹងមិនមកទេហើយចេះបារាលោកស្ថីចឹងទៅវាល្អដែរ ម៉ែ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 អាវិតវាយខ្ញុំម៉ែ ហើយមិនឲ្យវាយនឹងកូនឯងវិញអញថ្ងៃទៅនៅមួយលោកស្ថីហ៎ ខ្ញុំអត់ដែរម៉ែខ្ញុំដាក់ចាត់មុខតែវាខឹងខ្ញុំអត់ស្រឡាញ់វាវាយខ្ញុំ អាហ្នឹងមែនណាមកទៅមួយអញអាហ្នឹងថ្ងៃជួបវាអាក្រញ៉ាញ់អាលហាមហើយហ៊ានវាយកូនស្រីអញផងហ៎អញនឹងប្តឹងលោកស្ថីឲ្យចាប់ឯងម្ដងហើយខឹងកូនស្រីអាស្រឡាញ់ហើយមែន មានណាអ៊ំខ្ញុំមានបានវាយណា វាកុហកម៉ែ ម៉ែឯងមកទៅតាមលោកស្ថីមួយអញមក ទៅក៏ទៅដែរចឹង លោកស្ថីលោកស្ថីលោកស្ថីឯងធ្វើដាក់តោះអាវិតនេះវាវាយប្រពន្ធសម្រាប់របស់លោកស្ថីឯង មែនអាវាអ្នកវាយឯងអ្នកវាយហ្នឹងឯង វីដេអូនេះឧបត្ថម្ភដោយឈុតសក់ Luxury KT7 ឈុតសក់ Luxury KT7 ផ្ដោតលើការព្យាបាលអង្គែរមាស់សក់បែកចុងសក់គ្មានទម្ងន់និងជួយបណ្ដុះសក់អាចរកទិញបាននៅក្នុង Page កូតា7ថ្ងៃ Online Shop KT7 និង Page ក៏ដាច់ធីមក៏បានដែរ។